ទស្សនិកជនជាទីគោរពយោងទៅតាមសេចក្តីប្រកាសព័ត៌មានរបស់ធនាគារជាតិនៃកម្ពុជាដែលបណ្ដាញព័ត៌មាន Fresh News ទទួលបានបញ្ជាក់ឲ្យដឹងថារាជរដ្ឋាភិបាលកម្ពុជាបានអនុញ្ញាតឲ្យចរាចរក្រដាប់ប្រាក់2000រៀលនិង200រៀលគម្រូថ្មីជាផ្លូវការចាប់ពីថ្ងៃច័ន្ទទី14ខែវិច្ឆិកាឆ្នាំ2022រាជរដ្ឋាភិបាលកម្ពុជាបានចេញអនុក្រឹត្យសម្រាប់ដាក់ឲ្យចរាចរក្រដាស់ប្រាក់2000រៀលនិង200រៀលគម្រូថ្មីជាផ្លូវការចាប់ពីថ្ងៃទី14ខែវិច្ឆិកាឆ្នាំ2022នេះនេះបើយោងតាមសេចក្តីប្រកាសព័ត៌មានរបស់ធនាគារជាតិនៃកម្ពុជាដែលអង្គភាពព័ត៌មាន Fresh News ទទួលបាននៅព្រឹកថ្ងៃទី14ខែវិច្ឆិកាឆ្នាំ2022ធនាគារជាតិនៃកម្ពុជាបានបញ្ជាក់ថាចាប់ពីថ្ងៃប្រកាសព័ត៌មាននេះតទៅក្រដាស់ប្រាក់2000រៀលនិង200រៀលត្រូវបានដាក់ឲ្យចរាចរទន្ទឹមគ្នាជាមួយនឹងក្រដាស់ប្រាក់ប្រភេទផ្សេងៗទៀតដែលត្រូវបានចេញផ្សាយកន្លងមក។